អរគុណច្រើនសម្រាប់ការចុចចូលមើលរបស់អ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាជាអ្នកថ្មីចង់កុំភ្លេចជួយ Subscribe ជួយដាក់កណ្ដាប់បំផុសដើម្បីទទួលបានវីដេអូថ្មីថ្មីនៅពេលដែលខ្ញុំ Upload Launch Attack Betrayal must be paid back by blood Initiate Retreat Request Backup
Your team destroyed a turret. Initiate retreat. Sorry. Victory!